ករណីឃាតកម្មបាទកញ្ញារាស័យគឺឃាតករវ័យក្មេងដែលប៉ុនប៉ងសម្លាប់មនុស្សមួយគ្រួសារក៏ប៉ុន្តែសម្លាប់បានតែ2នាក់ទេបាននៅខេត្តព្រះសីហនុឃើញថាបន្ទាប់ពីបានចាប់ខ្លួននៅខេត្តកណ្ដាលគឺបានសារភាពថាគេបានសម្លាប់ក៏ដូចជាប៉ុនប៉ងសម្លាប់មកពូជបែបនេះគឺដោយសារតែរឿងចំនួនបាទពាក់ព័ន្ធទៅនឹងមេមាន់មួយក្បាលបាទមូលហេតុដែលបណ្ដាលឲ្យឃាតករវ័យក្មេងម្នាក់បានយកពូថៅបាទទៅវាយនឹងកាប់មនុស្សមួយគ្រួសារដែលសិតសឹងតែជាស្ត្រីនិងក្មេងក្មេងបណ្ដាលឲ្យស្លាប់ម្ដាយនិងកូនស្រីអាយុ13ឆ្នាំនៅខេត្តព្រះសីហនុនោះត្រូវបានទម្លាយឲ្យដឹងថានោះគឺដោយសារតែរឿងចំនួនសត្វមាន់មួយក្បាលលោកជួនណារិនដែលជាស្នងការនគរបាលខេត្តព្រះសីហនុបានមានប្រសាសន៍នៅក្នុងសន្និសីទកាសែតបង្ហាញមុខឃាតករការពិព្រឹកមិញឲ្យដឹងថាវាគឺជារឿងគំនុំខឹងជេរឿងចំនួនសត្វមាន់មួយក្បាលនៅផ្ទះជិតខាងគ្នាលោកបានបន្តថាមុនពេលកាត់ហេតុជនសង្ស័យនិងប្រពន្ធកូនរបស់ខ្លួនមករស់នៅតំបន់ក្បាលឆាយជាមួយស្ត្រីកាន់សាសនាគ្រឹះម្នាក់នៅក្បាលផ្ទះជនរងគ្រោះដែលមុនពេលកាត់ហេតុ2ថ្ងៃជនសង្ស័យបានចាប់មាន់មួយក្បាលធ្វើម្ហូបស្រាប់តែជនរងគ្រោះបានចោទថាជនសង្ស័យបាទជនសង្ស័យគឺឃាតករជនសង្ស័យឃាតករហ្នឹងចាប់នឹងលួចមាត់របស់ខ្លួនរហូតដល់មានការជេរបញ្ចោបាទមិនឈប់ឈរបើទោះបីជាជនសង្ស័យអះអាងថាជាមាន់របស់ស្ត្រីដែលខ្លួនរស់នៅជាមួយក៏ដោយនោះដោយសារតែខឹងខាងជនរងគ្រោះនៅតែចោទនឹងជេរហើយជេរទៀតទើបនៅរំលងអាត្រីតបាទឈានចូលថ្ងៃទី29ខែធ្នូឆ្នាំ2015ជនសង្ស័យជាឃាតករវ័យក្មេងរូបនេះបានយកពូថៅទៅកាប់ជនរងគ្រោះដល់ផ្ទះបបងសម្រាប់មកពូតែម្ដងគឺថាបណ្ដាលឲ្យស្លាប់ស្ត្រីជាម្ដាយនិងកូនស្រីដែលមានអាយុ13ឆ្នាំគណៈដែលសមាជិកគ្រួសារ5នាក់ផ្សេងទៀតបានរងរបួសធ្ងន់ធ្ងរគួរបញ្ជាក់ថាក្រោយពេលកើតហេតុជនសង្ស័យបានរត់គេចខ្លួនបាត់ក៏ប៉ុន្តែក៏ត្រូវបានសមត្ថកិច្ចសហការនិងធ្វើការចាប់គាត់ខ្លួនបានកាលពីព្រឹកថ្ងៃទី7ខែមករាម្សិលមិញនៅអាស្រុកមុខកំពូលនៃខេត្តកណ្ដាលចាសមត្ថកិច្ចក៏បានបញ្ជាក់ផងដែរថាគាត់ក៏ធ្លាប់ជាប់ពន្ធនាគារដែរចាជនសង្ស័យរូបនេះ